បាទគោរពជំរាបសួរពុកម៉ែបងប្អូនសាជាថ្មីសម្រាប់ថ្ងៃថ្មីថ្ងៃទី25ខែ4ឆ្នាំ2021សម្រាប់ពុកអាលេខតូចខ្ញុំបោះជូនពុកម៉ែបងប្អូនទាំងអស់គ្នាលេខ32បាទលេខ32បាទពុកម៉ែបងប្អូនទាំងអស់គ្នាលេខ32សម្រាប់ពុកអាលេខតូចបាទលេខ32សម្រាប់ពុកអាលេខតូចបាទពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់3លេខខ្ញុំបោះឲ្យលេខ847បាទ847សម្រាប់3លេខពុកអាបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទ847បាទសម្រាប់3លេខពុកអាសម្រាប់ពុក3លេខតូចខ្ញុំបោះឲ្យលេខ26បាទ26សម្រាប់ពុក B បាទពុកម៉ែបងប្អូនទាំងអស់គ្នាសូមមេត្តាជួយចុច Subscribe និងបើកសញ្ញាកណ្ដឹងម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តដល់លោកខ្ញុំបាទបាទសម្រាប់ពុក B លេខធំខ្ញុំបោះឲ្យលេខ562បាទ562សម្រាប់3លេខពុក B បាទចំនួនអ្នកទស្សនាច្រើនដែរបាទពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុន្តែចំនួន Subscribe អត់មានសោះតែម្ដងបាទពុកម៉ែបងប្អូនទាំងអស់គ្នាដូច្នេះសូមជួយម្នាក់មួយផងទៅបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ពុក C ខ្ញុំបោះឲ្យលេខ69បាទលេខ69បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទ69សម្រាប់ពុក C លេខតូចបាទសម្រាប់ពុក C លេខតូចបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ពុក C លេខតូចសម្រាប់3លេខពុះសេខ្ញុំបោះឲ្យលេខ412បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទ412បាទ412សម្រាប់3លេខពុះសេបាទពុកម៉ែបងប្អូនទាំងអស់គ្នា412សម្រាប់3លេខពុះសេបាទសម្រាប់ពុះដេលេខតូខ្ញុំបោះឲ្យលេខ33បាទលេខ33បាទពុកម៉ែបងប្អូនទាំងអស់គ្នាលេខ33សម្រាប់ពុះដេលេខតូបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទលេខ33សម្រាប់ពុះដេលេខតូបាទសម្រាប់3លេខពុះដេបាទសម្រាប់3លេខពុះដេខ្ញុំបោះឲ្យ385បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទ385បាទជាចុងក្រោយសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចបាទកុំភ្លេចជួយចុច Subscribe Admin ម្នាក់មួយផងដើម្បីជាការផ្ដល់កម្លាំងទឹកចិត្តបាទពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើជាវីដេអូតម្រុយឆ្នោតវៀតណាមចែកជូនពុកម៉ែបងប្អូនសំដាប់ជារៀងរាល់ថ្ងៃបាទសូមអរគុណ